រាត្រីសួស្តីចំពោះប្រិយមិត្តគ្រប់មជ្ឈដ្ឋានដែលថ្មនេះថ្មនេះឃើញថាម៉ោង8:13នាទីល្ងាចខ្ញុំញាតខ្លះប្រហែលជាកំពុងតែចូលតំណែងសម្រានបន្ទាប់ពីមួយថ្ងៃប្រកបការងារមកងាយយឹក ថ្ងៃខ្លះទៅទៅតែត្រឡប់ពីប្រូការងារជនកោព្រោះបន្ថែមហ្នឹងហើយក្រៅពេលនេះខ្ញុំគណៈអាត្មាមានពេលលំហែសាកអាហ្នឹងគឺប្រើជាមួយនឹងជា mic ញើម micro ណែជាយូរដែរហើយតែអត់សូវប្រើហើយសម្រាប់យើង record ជាវីដេអូខ្លីៗតែវាមានកម្លាំងខ្សោយតែឥឡូវគឺយកមកធ្វើជា mic សម្រាប់យើងផ្សាយចំណូល micro ហ្នឹងណាហើយអត់ព្រៀងដែរតែឃើញថាវាអាចប្រើបានវាអាចប្រើបាននឹងអត់មានការជាប់សំឡេងឯណាទេអញ្ចឹងគឺឃើញថាការប្រើហ្នឹងអាចប្រើបានបងតែប៉ុណ្ណឹងដូចជាត្រឡប់មកជួបញញៀតហើយអឺដូចជាពីមិនគឺមានចេញជាឃ្លៀបមួយសំណេះសំណោដូចជាការអឺដើកចាកសាកលបងអាហើយនិយាយបន្តសំឡេងនេះជាអត់សូវច្បាស់ទេអត់សូវច្បាស់ច្បាស់ហើយលើប្រើអឺ micro នឹងគឺ micro ដាក់បន្តបន្តិចទៅវាគឺច្បាស់ហើយជាងឃើញថាការសំណេះសំណាលដូចជាផ្ដល់នូវការនឹករលឹកចំពោះញាតិញាតិដើម្បីរំហែអារម្មណ៍ឬក៏ថាអឺក្រោយបន្តពីមួយថ្ងៃធ្វើការមកវាញឹកយើងជាទាំងឡាយស្វះស្វែងហើយអំពីវាថាជីវភាពការរស់នៅជាងជីវភាពការរស់នៅឬជីវិតនឹងអត់មានអ្វីដែលជាការ